ប្រិមត្តរដ្ឋសនិកជនជាទីមេត្រីជម្រាបជូនព័ត៌មានជាតិសំខាន់ចុងក្រោយគឺការអនុវត្តនៅគុណយោបាយភូមិឃុំមានសមត្ថភាពដែលមានត្រូវតែចុះបង្ក្រាបឲ្យបាននៅលបែងស៊ីសងនៅក្នុងមូលដ្ឋានឲ្យបានមឹងម៉ាត់តែម្ដងបាទនេះគឺជាសកម្មភាពមួយដែលបានលើកឡើងនៅក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញដែលឯកឧត្តមគុំស្រេងបានណែនាំទៅដល់កងកម្លាំងមានសមត្ថកិច្ចចំណុះឲ្យរដ្ឋបាលរាជធានីភ្នំពេញនិងអាជ្ញាធរខណ្ឌទាំង 14បន្តការងារពង្រឹងលើការបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានរបស់ខ្លួនបានយ៉ាងម៉ត់ចត់ប
song bi a pong chul mon che dam neu tae banto kaet mien nei knong ritini phompeing doch nei anya tho nung kamlang mien samatakech tang oh trou tae choh thveu ka srao chreu nung mien vithet ka bongkrab da mei resa san asok samatapheap chun da bong bon phrechea borat da lai chompuo neak da kot chnaot loto kue kua tae choh tae nai nom puok kwat phong dae doy mon kua oy kot chnaot loto da mien chbab ananyat nu boh ti tang preh prah nu te ក្នុងកិច្ចប្រជុំដដែលនេះដែរឯកឧត្តមឃុំស្រេងក៏បានណែនាំឲ្យមានវិធានការផងដែរទៅលើការបង្ក្រាបគ្រឿងញៀនការជួញដូរមនុស្សនិងការពិនិត្យរដ្ឋបាលនៅតាមផ្ទះសំណាក់ខុនដូនិងបរិយាចារដើម្បីធ្វើយ៉ាងណារក្សាឲ្យបាននៅសន្តិសុខល្អជូនដល់ប្រជាពលរដ្ឋចំពោះកិច្ចការងាររក្សាសន្តិសុខស្នាប់ធ្នាប់ជូនទៅដល់ប្រជាពលរដ្ឋអញ្ញាធននឹងកំពុងមានសមត្ថកិច្ចកន្លងមកនេះឃើញថាអនុវត្តបានល្អប្រសើរទៅហើយប៉ុន្តែក៏ន
ញឲ្យអាជ្ញាធរពង្រឹងបន្ថែមទៀតជាពិសេសទៅលើនៅតាមបណ្ដោយផ្លូវទាំង11ខ្សែដែលបាននឹងកំពុងតែអនុវត្តដោយមិនត្រូវឲ្យមានការរំលោភបំពានធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់នោះទេចំពោះបញ្ហារយន្តដឹកដីដឹកខ្សាច់ដែលធ្វើឲ្យប្រឡាក់ផ្លូវឬក៏បង្កឲ្យមានធ្លាក់ដីដែលខ្សាច់អីចដាំហុយនៅលើដងផ្លូវហើយខូចផ្លូវទៀតក៏អាជ្ញាធរត្រូវតែមានវិធានការឲ្យបានតឹងរ៉ឹងផងដែរ